សូមស្វាគមន៍មកកាន់ Cambodia Flash News សមត្ថកិច្ចតាមចាប់បានបរិភព2នាក់ករណីផ្ទុះអាវុធបន្ទាប់ពីមានចំនួនជាមួយមិត្តភ័ក្តិនៅក្នុងហាងផឹកស៊ីជាមួយគ្នាបង្កការផ្ទុះផ្អើលទាំងកណ្ដាលរាជធានីភ្នំពេញកម្មនគរបាលរាជធានីភ្នំពេញនិងនគរបាលខណ្ឌបឹងកេងកងបានចាប់ខ្លួនជនផ្ទុះអាវុធកាលពីរសៀលថ្ងៃទី15ខែកក្កដាឆ្នាំ2021នៅសណ្ឋាគារ7 Day សង្កាត់អូឡាំពិកខណ្ឌបឹងកេងកងរាជធានីភ្នំពេញលោកវរស្នាឯកប៊ុនសច្ចានាយការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលរាជធានីភ្នំពេញបាននិដឹងថាកាលពីយប់ថ្ងៃទី14ខែកក្កដានៅម្ដុំស្ពានអាកាសក្បាលថ្នល់ផ្លូវព្រះនរោត្តមសង្កាត់ចក្រងរិលើមានករណីផ្ទុះអាវុធមួយកើតឡើងបង្កដោយមនុស្សមួយក្រុមមិនស្គាល់អត្តសញ្ញាណបន្ទាប់ពីបានចុះស្រាវជ្រាវស៊ើបអង្កេតដឹងថាជនសង្ស័យមកដេកលាក់ខ្លួននៅសណ្ឋាគារមួយនៅក្នុងបឹងកេងកងកំពុងក៏ឆ្មក់ចូលចាប់បានជនសង្ស័យ2នាក់ជាមួយនឹងវត្ថុតាងអាវុធខ្លីមួយដើមម៉ាក59ពណ៌ទឹកមាសនិងគ្រាប់ចំនួន4គ្រាប់បរិជាជនសង្ស័យឈ្មោះកែវគុណប៊ុននីអាយុ31ឆ្នាំនិងឈ្មោះសម្បត្តិអរាឆៃអាយុ34ឆ្នាំអ្នកទាំង2នាក់ជាមុខសញ្ញាប្រាប្រាស់គ្រឿងញៀនបច្ចុប្បន្នជនសង្ស័យទាំង2នាក់និងវត្ថុតាងត្រូវនឹងកោបាកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមច្បាប់តុលាការភ្នំពេញនៅថ្ងៃទី16ខែកក្កដាបានជំនុំជម្រះរឿងឃាតកម្មកើតទុកជាមុនករណីសម្លាប់ថៅកែចិនម្នាក់នៅខណ្ឌសានសុកដាក់ក្នុងវ៉ាលីយកទៅតម្លាក់ចោលនៅក្នុងផ្លូវជាតិលេខ4ចិត្តពេជ្រនិលជនជាប់ចោតឈ្មោះវូហុងអាយុ48ឆ្នាំជាជនជាតិចិនជាបុគ្គលិកក្រុមហ៊ុនប៉ៃលីរុន Investment Cambodia Co Ltd កាលពីព្រឹកថ្ងៃទី22ខែកញ្ញាឆ្នាំ2020ជនជាប់ចោតឈ្មោះវូហុងបានប្រើញញួរនិងកាប់បិទសម្លាប់ថៅកែរបស់ខ្លួនឈ្មោះយ៉ាងវិញភេទប្រុសអាយុ45ឆ្នាំជាប្រធានក្រុមហ៊ុន Pylon Investment Cambodia Co Ltd នៅខណ្ឌសានសុករាជធានីភ្នំពេញដោយខឹងរឿងចៃខ្លួនពេលសម្លាប់រួចបានយកសាកសពដាក់នៅក្នុងវ៉ាលីពណ៌ខ្មៅដឹកតាមរថយន្ត Highlander ទៅតំណាក់ចោលនៅផ្លូវជាតិលេខ4ហូកន្លែងយាយម៉ៅភ្នំពេជ្រនិលចម្ងាយប្រហែលជា2ទៅ3គីឡូម៉ែត្របង្កអមេរិកាភ្ជាប់ផាលដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2020សមត្ថកិច្ចបានចាប់ជនដីដល់បញ្ជូនទៅតុលាការហើយតុលាការទើបនឹងលើកយកសំណុំរឿងនេះទៅជំនុំជម្រះក្រៅពីសវនកម្មសួរដេញដោលនៅថ្ងៃទី16ខែកក្កដារួចមកតុលាការបានលើកពេលប្រកាសសាក្រមនៅថ្ងៃទី3ខែសីហាឆ្នាំ2021ខាងមុខនេះអគិភ័យបានឆាប់ឆេះផ្ទះចំនួន2ខ្នងបណ្ដាលឲ្យខូចខាតផ្ទះនិងសម្ភារៈជាច្រើនក្នុងនោះបាត់បង់លុយជាង6000ដុល្លារលោករស្នៃឯកសំហេញអធិការនគរបាលស្រុកត្បូងឃ្មុំបាននិដឹងថាអគិភ័យនេះបានកើតឡើងនៅរសៀលថ្ងៃទី16ខែកក្កដាលោកបានដឹកនាំរជនពន្លត់អគិភ័យចំនួន2គ្រឿងដែលអគិភ័យបានឆេះផ្ទះចំនួន2ខ្នងស្ថិតនៅក្នុងភូមិទួលពន្លៃឃុំជីរោទី2ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំម្ចាស់ផ្ទះឈ្មោះម៉ានម៉ាត់ភេទប្រុសអាយុ45ឆ្នាំនៅភូមិទួលពន្លៃឃុំជីរោទី2ស្រុកត្បូងឃ្មុំផ្ទះខ្ពស់សង់ពីឈើប្រក់ក្បឿងខូចខាតរួមមានផ្ទះទាំងស្រុងស្រូវ50បេប្រាក់ដុល្លារចំនួន6000ដុល្លារប្រាក់រៀលចំនួន2លានរៀលសម្លៀកបំពាក់មួយចំនួននិងឯកសារផ្សេងៗទៀតចំណែកម្ចាស់ផ្ទះទី2ឈ្មោះហឹមសាសភេទស្រីអាយុ57ឆ្នាំនៅភូមិទួលពន្លៃឃុំជីរោទី2ស្រុកត្បូងឃ្មុំផ្ទះខ្ពស់សង់ពីឈើប្រក់សង្កសីខូចខាតឆាច់ជញ្ជាំងរោងសសរមួយចំហៀងមូលហេតុបណ្ដាលមកពីទុស្សេខ្សែភ្លើងរយៈពេល2ថ្ងៃកម្លាំងជំនាញជលផលសហការជាមួយសមត្ថកិច្ចពាក់ព័ន្ធបានចុះបង្ក្រាបបទល្មើសនេសាទនិងរដូវបំផ្លាញចោលនៅឧបករណ៍ចាប់ត្រីខុសច្បាប់ជាច្រើនប្រតិបត្តិការនេះបានធ្វើឡើងនៅត្រង់ព្រៃកំពង់គុជនិងជ្រោយខ្សុំស្ថិតនៅក្នុងភូមិចារោះឃុំរាំងទៀលស្រុកកណ្ដៀងខេត្តពោធិ៍សាត់កាលពីថ្ងៃទី15ដល់16ខែកក្កដាឆ្នាំ2021កម្លាំងចម្រុះទី1បានចុះរដូវបំផ្លាញចោលនៅឧបករណ៍ចាប់ត្រីខុសច្បាប់ដូចជារបាំងសាច់អូនប្រវែង450ម៉ែត្ររបាំងស្បៃមុងប្រវែងចំនួន950ម៉ែត្រលូកកងស្បៃមុង25ម៉ាត់បង្កោចម្រឹង300ដើមនិងចាក់លែងកូនត្រីចម្រុះចូលទឹកបឹងទន្លេសាបវិញ70គីឡូក្រាមទី2នៅអន្លង់សង្ក្រងស្ថិតនៅក្នុងឃុំកំពង់ពោស្រុកក្រកោនិងប្រៃសាលិតស្ថិតនៅក្នុងភូមិអរាំងទីស្រុកកណ្ដៀងខណ្ឌពោធិ៍សាត់បំផ្លាញចោលរបាំងសាច់អូនប្រវែង1800ម៉ែត្ររបាំងស្បៃមុងប្រវែង1400ម៉ែត្រលូកកងស្បៃមុង32ម៉ាត់បង្កោចម្រឹងចំនួន850ដើមពលរដ្ឋបាននាំគ្នាស្ទាក់ចាប់ចោលឆក់ម្នាក់ប្រកុលឲ្យប៉ូលីសពេលកំពុងធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីជនរងគ្រោះនៅផ្លូវបេតុងសង្កាត់បឹងទំពុនទី2ខណ្ឌមានជ័យសមត្ថកិច្ចបានឮដឹងថាជនសរសៃឈ្មោះសាំងសវណ្ណរិទ្ធភេទប្រុសអាយុ28ឆ្នាំជិះម៉ូតូម៉ាក Honda ធ្វើសកម្មភាពឆក់ទូរស័ព្ទពីជនរងគ្រោះនៅម្ដុំផ្សារដាំកៅរួចរត់គេចខ្លួនទៅបុកជាមួយនឹងម៉ូតូម៉ាក Click ភ្លាមៗនោះលោកមេប៉ោះបង់ទំពុនទី2បានចុះមកដល់កន្លែងកាត់ហេតុសួរនាំនៅបញ្ជូនជនសរសៃទៅប៉ោះដើម្បីចាត់ការបន្តរថយន្ត
ដោយសារតែមានការបាញ់ដឹកដីបើកនៅក្នុងលើកបឿនលឿនខ្វះការប្រុងប្រយ័ត្ននិងស្រវឹងស្រាប់ផងនោះបានបុកម៉ូតូពីក្រោយពេញទំហឹងម៉ូតូជាប់ក្រោមរថយន្តធ្លាក់ចូលប្រឡាយទឹកតែម្ចាស់ម៉ូតូលោតចេញរួចខ្លួន សមត្ថកិច្ចបានដឹងថាគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង8:30ព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2021ស្ថិតនៅតាមបណ្ដោយផ្លូវ50ម៉ែត្រក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញជនក្នុងក្រុមមានឈ្មោះគឿនហិនភេទប្រុសអាយុ35ឆ្នាំនៅខេត្តកំពង់ស្ពឺមុនកើតហេតុបរិមាណអ្នកស្រវឹងស្រាមបានបើករថយន្តបាយដឹកដីមកបុកពីក្រោយម៉ូតូពេញទំហឹងបណ្ដាលឲ្យម្ចាស់ម៉ូតូលោតចេញបណ្ដា
ងចាំការដោះស្រាយជាមួយជនរងគ្រោះសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News